សូមប្រុងប្រយ័ត្នដោយរកឃើញអាកុលខ្លែងខ្លាយមេតាណុលបានជាង96តោនដែលឈ្មោះនឹងបានយកមកដាក់លក់នៅលើទីផ្សារបងប្អូនជាទីគោរពរាប់អានការប្រើប្រាស់អាកុលនៅពេលបច្ចុប្បន្ននេះគឺជារឿងសំខាន់ណាស់ដែលពលរដ្ឋទូទាំងប្រទេសបានយកមកប្រើប្រាស់ដើម្បីទប់គ្រាន់បាញ់លាងដៃហើយនៅក្នុងករណីនេះឥឡូវនេះក៏មានឈ្មោះជនខិលខូចមួយចំនួនគាត់ចាប់ផ្ដើមយកអាកុលដែលជារបស់ខ្លែងខ្លាយលាយតែមេតាណុលមិនមែនជាអាកុលយកមកធ្វើការដាក់លក់នៅលើទីផ្សារប៉ុន្តែត្រូវបានសមត្ថកិច្ចជំនាញលោករកឃើញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអគ្គនាយកដ្ឋានកបបបង្ក្រាបអាកុលខ្លែងខ្លាយដែលមានតែជាតិមេតាណុលបានជាងចំនួន96តោនដែលឈ្មោះបានដាក់ឲ្យចរាចរនៅលើទីផ្សារនៅក្នុងរយៈពេល7ខែនៅក្នុងឆ្នាំ2021គិតត្រឹមរយៈពេល7ខែចុងក្រោយនេះនៅក្នុងឆ្នាំ2021នេះអគ្គនាយកដ្ឋានកបបបានធ្វើការអង្កេតស្រាវជ្រាវនិងបង្ក្រាបបានអាកុលខ្លែងខ្លាយមេតាណុលជាង96តោនដែលឈ្មោះបានដាក់ឲ្យចរាចរនៅក្នុងទីផ្សារនៅក្នុងប្រទេសការដាក់លក់អាកុលខ្លែងខ្លាយមានតែជាតិមេតាណុលជូនប្រជាពលរដ្ឋសម្រាប់បាញ់សម្លាប់មេរោគនិងជាការបំពានបំរាមទាំងស្រុងទៅលើផ្លូវច្បាប់ដែលស្ដីអំពីកិច្ចការព្រៀអ្នកប្រើប្រាស់ដែលធ្វើឲ្យខាតបង់ផលប្រយោជន៍សេដ្ឋកិច្ចនិងជាពិសេសនោះធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពសុវត្ថិភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋដែលអ្នកប្រើប្រាស់បានត្រឹមតែប៉ុណ្ណឹងហើយមិនត្រឹមតែប៉ុណ្ណោះគិតតែពីផលប្រយោជន៍ភ្លេចគិតអំពីសុខភាពអ្នកប្រើប្រាស់ហើយទង្វើបែបនេះក៏បានទាំងស្ទះដល់វិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid ការដាក់លក់ដោយរីរដ្ឋាភិបាលកម្ពុជាផងដែរហើយនៅពេលថ្មីថ្មីនេះពីព្រោះថាអាកុលដែលមានតែជាតិមេតាណុលពុំមានប្រសិទ្ធភាពនៅក្នុងការសម្លាប់មេរោគគូកប់បីមិនត្រឹមតែប៉ុណ្ណោះទេការធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ថែមទៀតផងអគ្គនាយកដ្ឋានបកកសង្ឃឹមនឹងជឿជាក់ទៅលើអាជីវកម្មទាំងអស់ប្រកបដោយអាជីវកម្មរបស់ខ្លួនប្រកបដោយភាពត្រឹមត្រូវទទួលខុសត្រូវនឹងតម្លាភាពសមធម៌ព្រមទាំងឈោមលើស្មារតីសុចរិតភាពនិងទទួលខុសត្រូវដើម្បីប្រទេសកម្ពុជាអាចគេចផុតអំពីករណីរីករាលដាលនៃជំងឺ Covid នៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា